ជាតិនេះបានសម្រេចចិត្តបញ្ជូនកីឡាករទាំង២ទៅប្រកួតនៅកីឡាដ្ឋានអូឡាំពិកនៅប្រទេសកម្ពុជាកញ្ញាដើម្បីជម្រាបជូនអំពីសមាជិកនិងប្រវត្តិរបស់កីឡាករទាំង២បង្គោលក្រហមកីឡាករនៃព្រះរាជាណាចក្រកម្ពុជាមានវ័យ22ឆ្នាំកំពស់ 1965 Kham Khlar Neang. Nai kelako mongkul khieu, kelako nei preah rijenichat hai, ki mien vai 23 chnam, kompuh 1.64, tumngun 51 kilogram doich khnie, lop phuea ka prakuot ban chumnuon 85 leuk, chneah 73 leuk chanh 12 leuk mun thlop smal. Lop prudul ku prakuot oy sanlop bop bong chol ka prakuot neu leuk songvien ban rohot dot teu 20 leuk. ដឹកនាំដោយលោកថៃអ៊ូសូមស្វាគមន៍កម្ពុជានិងប្រយុទ្ធកែងឆេះរុនទេសជើងគៀតកណ្ដាប់ដៃភ្យុសសង្គ្រាណូក្រជីបាទទស្សនានុនៅទៅ កម្ពុជាយើងទាំង 4 រូបនិងកីឡាករនៃប្រទេសជាតិថៃទាំង 4 រូបដើម្បីសម្រាប់មួយសប្តាហ៍នឹងបន្តការប្រកួតវល់ជុំសន្សំពិន្ទុលើកទី 3បន្តទៀតសប្តាហ៍ក្រោយការប្រកួតដណ្ដើមខ្សែក្បាត់នឹងបន្តការប្រកួតទៀតហើយបាទដើម្បីវល់ជុំសន្សំពិន្ទុរកអ្នកដែលមានពិន្ទុខ្ពស់នៅក្នុងការប្រកួតវល់ជុំសន្សំពិន្ទុក្រោយពេលបញ្ចប់ការប្រកួតម្នាក់ 4 ប្រកួតបាទដូច្នេះយើងនឹងបានជ្រាបថាតើកីឡាករកម្ពុជាយើង 4 រូបមានកីឡាករឈុតសេរីវន្ថងយុគយៈផ្លែហ៊ុនមករានិងឡុងជិនកីឡាករទាំង 4 រូបនេះបាទក្រោយពីបញ្ចប់ការប្រកួតពីរប្រកួតកន្លងមកនេះឃើញថាឈុតសេរីវន្ថងពីរប្រកួតទើបតែមានបាទសន្ទុះដោយខ្ញុំបាទសរុបមិនទាន់បានរួចរាល់បាទពីរប្រកួតកន្លងមកសម្រាប់កីឡាករឈុតសេរីវន្ថងនេះ បាទជាស្រ័យប្រមាណសប្តាហ៍កន្លងមកនេះដោយមិនបានធ្វើការបុកសរុបបន្តិចទេមិនបានខ្ញុំជម្រាបជូនបន្តចំណែកឯយុគយៈផ្លែវិញបាទពីរប្រកួតគឺគេឈ្នះទាំងពីរប្រកួតហើយមាន 6 ពិន្ទុនៅក្នុងដៃហ៊ុនមករា២ប្រកួតឈ្នះ 1 ចាញ់ 1 មាន 4 ពិន្ទុហើយឡុងជិន២ប្រកួតឈ្នះទាំងពីរប្រកួតមាន 6 ពិន្ទុអញ្ចឹងបាទឃើញថាឡុងជិនហើយនិងយុគយៈផ្លែកំពុងតែមានពិន្ទុងាប់មុខគេហើយកីឡាករថៃវិញ เพชรโทบาปีพูดเติบแต่บ้านปีประตูเทพชลาปีพูดบ้านปีประตูปีประตูเพชรยักษ์ยักษ์สู้ปีประกวดบ้านปีประตูไทยบาเกลากอฮาบแก้วบาตลอดมาได้ก็มันตอนมันพูดกาบุกสำหรับจูนนั้นจังบาเกี่ยมันนั่งพูดกาบุกสำหรับจูนในเป็นบันไดเตี้ยบาเจียสไรได้ซาบาเคยทำสัปดาห์ตลอดมาได้มันบ้านพูดกาบุกสำหรับในประตูจูนเราพกมาบอกโอนจูนรุ่นเจ็ด បាទការប្រកួតនេះនាំមកជូនដោយបានទទួលនៅការឧបត្ថម្ភធំពីខារបាវហើយកុំភ្លេចមកផ្នែកបងប្អូនពីសាខារបាវមានរង្វាន់បាទបង្កប់នៅនឹងកវលកំប៉ុងបាទទឹកប្រាក់ 70 លានរៀលបាទរហូតដល់ទៅ 50 រង្វាន់នៅនោះម៉ូតូហុងដាត្រីម 50 រង្វាន់ហើយនឹងរង្វាន់ទូរស័ព្ទ iPhone 8 ចំនួន 50 រង្វាន់ខារបាវជួយកែប្រែជីវិតរបស់លោកអ្នកបាទខ្លាយទៅជាមហាសេដ្ឋីភ្លាមៗខារបាវអ្នកតស៊ូដ៏អស្ចារ្យ ហើយកុំភ្លេចឱកាសបាទពិធីបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី 6 ឆ្នាំ 2018 ហ្នឹងបាទឃើញថានៅសល់តែមួយខែទៀតទេបាទបាទន័យថាថ្ងៃទី 20 ខែកក្កដាឆ្នាំ 2018 អញ្ចឹងសូមអោយបងប្អូន
ជាបរតខ្មែរក្នុងនាមជាខ្មែរបាទដែលមានបាទគេហៅថាគ្រប់អាយុចូលរួមបោះឆ្នោតសូមគំលិចបាទអញ្ជើញទៅចូលរួមបោះឆ្នោតទាំងអស់គ្នាទឹកទី 1 បាទដើម្បីជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី 6 ហើយការបោះឆ្នោតគឺគ្មានការបង្ខិតបង្ខំតាមចំណងចំណូលចិត្តបាទរបស់ពុកម៉ែបងប្អូនជនរួមជាតិ ទឹកទី 1ចំនួននៃការប្រកួតគឺប្រដាល់មិត្តភាពអន្តរជាតិគូទី 1ខំខ្លាเนียงបង្គោលក្រហមកីឡាករនៃព្រះរាជាណាចក្រកម្ពុជាមកពីក្លឹបរហ័តស្វាយប៉ាបង្គោលខៀវនកប្រជិបកីឡាករថៃ ទៅលើធុងទឹកបងប្អូនប្រហែលជាឆ្ងល់ហើយបាទឃើញខ្ញុំបានហាក់ដូចជារឿងខ្មៅជាងមុនអូយមួយជើងបាទកាប់ទៅលើចទួលក្រោមបាទនៅមិននៅបាទស៊ូបានមិនបានលោលេងមកជើងសាមើលទេបាទអ្នកប្រជិតកីឡាករថៃរយៈនេះបាទគួលឈើដល់ 2 ទឹកបីទឹកហើយបាទអត់រួចបាទកដាលថ្ងៃត្រង់រោតអូយមួយជើងធ្វើឲ្យបាទខ្លាเนียงអង្គទៅនឹងតាពីពីរលើកជាប់ជាប់គ្នាហើយសូមជារូបភាពនៃការប្រកួតនេះជូនដល់អ្នកម្ដាយបាទជាទីគោរពស្រឡាញ់ដល់ខ្ពង់ខ្ពស់ជូនពរដល់អ្នកម្ដាយសូមឲ្យអ្នកម្ដាយមានសុខភាពល្អអ្នកម្ដាយមានអាយុយឺនយូរកម្លាំងបលាំងតាមមួយមួន ក្រន់នៅគ្រប់តលើកទឹកចិត្តបាទដល់ក្មួយៗបាទកីឡាករប្រដាល់ហើយសូមឲ្យឈ្នះអស់មានសត្រូវនឹងជោគជ័យគ្រប់ភារកិច្ចការងារដែលអ្នកប្រដាល់កំពុងបំពេញសប្ដាហ៍ហើយមួយឲ្យខ្ញុំសូមផ្ញើជូនដល់មីងម៉ាប់ជាពិសេសដែរសូមឲ្យដល់មីងមានសុខភាពល្អនៅក្រន់លើកទឹកចិត្តបាទក្មួយៗណាជាពិធីករហើយឈ្នះ លោកព្រះហើយមាត់ដៃនេះបាទធ្វើឲ្យខំខ្លាเนียงដាច់ផ្កាក្រាំងនេះស្ដោកបាទឥឡូវនេះលើកជើងឡើងបានបន្តិចក៏ប៉ុណ្ណាអាញាកដាលបាទកំពុងតែធ្វើការរាប់បន្ថែមបាទ8បាទទៀតឬក៏អាយ៉ាអាយ៉ាអាយ៉ាអូងើបមកអារ៉ាឈោទាំងគេហៅថាក្បាច់ត្រីតរោដក្បាច់ស្រវឹងក្បាច់ស្រវឹងបាទឥឡូវនេះអត់អីទេអាញាកដាលរាប់បាន 8ខែជួយបរាយថែមលើកនេះប្រហែលជាមិនងើបទេតាមើលក៏បាទ5 6កុំថាមិនងើបបាទនៅតែប្រះងើបទៀតបាទ8បាទស្នូជួងបញ្ចប់ទឹកទី1ទៅហើយរងចាំទស្សនាបន្តនៅទឹកទី2ចាប់ទឹកទី1បាទពុកម៉ែបងប្អូនជួយនឹងរួមជាទាំងអស់បាទឥឡូវនេះយើងមុននឹងបន្តទស្សនានៅទឹកទី2បាទទស្សនានៅរូបភាពយឺតៗបន្តសិន ព្រោះថាផ្ដល់ពេលវេលាផ្ដល់ឱកាសឲ្យកីឡាករខំខ្លាเนียงគាត់បានសម្រាក់ឲ្យស្រួលខ្លួនបន្តិចដើម្បីបន្តការប្រកួតទឹកទី2បន្តទៀតបាទឥឡូវនេះឃើញថាការផ្ដល់ថាការឲ្យទឹកនឹងគាត់ថាបានរួចរាល់ហើយអញ្ចឹងសូមឲ្យទឹកក្រៅដើម្បីបន្តការប្រកួតទឹកទី2 ទឹកទី2ទូអន្តរជាតិទី1ទឹកទី2បង្គោលក្រហមខំក្លាเนียงមង្គោលខៀវនកប្រជិបនកប្រជិបនេះគឺលើកទី2ហើយមកកាន់សង្វៀនផាសុខភាពអាស៊ីតិចរបស់ស្ថានីយទូរទស្សន៍អាស៊ីអាគ្នេយ៍លើកទី1នោះគឺឈ្នះវ៉ាន់វឿនដោយបៃឲ្យវ៉ាន់វឿនត្រឡប់នៅក្នុងទឹកទី2អញ្ចឹងមិនធម្មតាដែរទេក្រោមធាក់តាមចាប់បាទលើកជើងមកប៉ះក៏ប៉ុន្តែឃើញថាផ្ដោះខ្លួនហើយក៏ຕົកស្រាំបានមួយជើង មុនជើងរបស់អន្តរជាតិមិនស្រាលទេណាឃើញថាខ្លាเนียงក៏សងបានធាក់ថែមប៉ះធុងទឹកយ៉ាងណាក្រជិបកំពុងនឹងព្យាយាមហើយក៏ដັບដៃដល់ធ្ងន់យើងឃើញបីបាទដរិចក៏ហើយផងគាត់ស្ដាំយកកែងដៃហើយនឹងកដៃបិទបាំងឆ្វេងមកជើងសងវិញអរគុណចំពោះភេសជ្ជៈប៉ូវកម្លាំងខារបើហើយជាម្ចាស់អបធំធំនៅក្នុងកម្មវិធីហើយក៏អរគុណចំពោះការចូលរួមតាមកម្មធំពី តែបេតង អ៊ីស្តាន
ตึกประชิดการเมียดอกกําปองថ្មីប្រេងខោសញ្ញាមកុតហើយក៏អរគុណចំពោះភោជនីយដ្ឋានស្ប៉ាកអេតត្បាតដែងយ៉ាបាទចូលក្រដាលមុខម្ដាយមកប៉ះកន្លែងសើមបាទរាវហើយក៏អរគុណចំពោះផលិតផលមីស្ទីនដែលជាផលិតផលលេខ1របស់ប្រទេសថៃហើយវៃចូលក្រដាលគុនទូនដែរអ្នកប្រជើងប៉ះធំទឹកទឹកស្ដាំប្រជើងសងអូហើយ ដល់ត្រឹមសម្លឹងគិតខាវឆ្វេងគិតក្រោមមកបុកស្មងគាត់ក្រោមមួយជើងសងធាក់ឬបានតំបន់ហាមគាត់លោកលងសេរីនដែលជាអាជ្ញាកណ្ដាលបានប្រាប់ទៅក្លាណៀងបាទកុំលួចចិត្តអញបាទកេងចំណេញតិចតួចគាត់មួយជើងប៉ះកែងដៃគាត់ថែមលុកឆ្វេងរិចវៃគោកញ្ចប់គាត់ឡប់ម្ដាយពេញបឹក អ្នកមើលថែមចាក់ជើងខាងក្រោមខាងឆ្វេងអូយកណ្ដាប់ដៃបាទឆ្វេងមិនមិញនេះបាទខាវបុកគោគុំទៅជាហើយកណ្ដាប់ដៃស្ដាំចូលកណ្ដាលមុខពេញបឹកតែម្ដងលើកនេះចង់រាប់20ទៀតក៏មិនងើបដែរបាទឥឡូវនេះសន្លប់បាត់ទៅហើយអញ្ញាកណ្ដារាប់ដល់10មិនអាចបន្តការប្រកួតកើតទៀតទេបាទប្រុងទៅតាំងពីទឹកទី1ឯណោះណែ បាទយើងឃើញថាពេលវេលាចេះតែហៅថាអំណោយផលល្អផ្ដល់ឱកាសបានមកដល់ទឹកទី2ទស្សនារូបភាពយើងទាំងអស់គ្នានេះចូលភពភពមកគុំតិចកណ្ដាប់ដៃស្ដាំមិនស្រាលអីប្រមាណបាទក៏សូមផ្ញើរូបភាពនៃការប្រគួតនេះជូនដល់សម្លាញ់កៅសុផលផងបាទដែលជាបាទនាយទាហានមួយរូប ឥឡូវនេះកំពុងតែបំពេញការងារនៅឯពាក់ស្បៃខេត្តព្រៃវែងស្រុកពេរាំងហើយសូមសួរសុខទុក្ខដល់អ្នកស្រុកពេរាំងផងបាទកំពេញបាទលទ្ធផលនគរជិបបាទឈ្នះដោយមង្គលក្រហមខ្លានាងបាទសន្លប់នៅក្នុងទឹកទី 2